អត់ទេតាមពិតទៅកីឡាករនៅប្រាំងដែលជាកីឡាករអេស្ប៉ាញហ្នឹងខ្ញុំស្គាល់គាត់ច្បាស់គ្រាន់តែថាខ្ញុំមានការធ្វើប្រហែសដោយខ្វះការប្រុងប្រយ័ត្នខ្ពស់បាទហើយមិនដឹងជាមានការធ្វើប្រហែសខ្លាំងមិនប្រយ័ត្នបាទតាមពិតទៅយើងអាចថាយើងខ្វះការប្រុងប្រយ័ត្នខ្ពស់យើងចង់និយាយថាលក្ខណៈថាយើងប្រកួតនៅប្រទេសខ្មែរទឹកមួយយើងតែងស្ទើបស្ទងឬក៏យើងបែកប្រទេសមួយមួយហើយតែដល់ឡាយគឺជាស្ដែងកីឡាករអេស្ប៉ាញគាត់ចូលមកគឺបែកយើងប្រៅតែម្ដងអញ្ចឹងហើយតែយើងគ្រប់គ្រងស្ថានភាពអត់តន់យើងចាញ់គាត់បរាជ័យទៅទី1បាទបាទបន្ទោះកលិចនៅបន្ទោះដឹងថាជិះដឹងមានពេលកភាព2រូបដែលត្រៀមប្រកួតម៉ារ៉ាតុងនឹងត្រូវថាចាប់ឆ្នោតប៉ះជាមួយកីឡាករដែលផ្ដួលបន្ទោះអីនៅប្រទេសបារាំងហ្នឹងបាទមានខេមរ៉ាហើយនិងស្ដេចតកែបាទបន្ទោះមើលឃើញបែបហ្នឹងអូចំពោះកីឡាករគឺផ្លាយពីរូបសិតតែជើងខ្លាំងអញ្ចឹងប៉ះអ្នកណាក៏បានដែរមិនថាខេមរ៉ាមិនថាធុនលណាស្ពុកគាត់សិតតែអាចមានសមត្ថភាពលុះឈ្នះកីឡាករដែលខ្លួនខ្ញុំបានបាទកីឡាករអេស្ប៉ាញនោះនេះវាយខ្ញុំឲ្យបោះបង់ការប្រកួតបាត់មាត់ឈឹងអញ្ចឹងមានន័យថាគាត់ធ្ងន់ហើយគាត់ធ្ងន់បាទបាទគេសួរបាន់ថោកខ្ញុំទៅសួរបងបាទបាន់ថោកសុខសប្បាយទេបាទបងសុខសប្បាយតើប្រកួតបន្ទាប់ពីមកពីបារាំងវិញបន្ទាប់មកពីបារាំងវិញគឺអីបងគឺយើងសុខសប្បាយធម្មតាបាទលើថានៅពេលខាងមុខនេះបាន់ថោកនឹងមានពេលសកម្មមួយទៀតចេញទៅប្រកួតនៅប្រទេសជប៉ុនបាទបងបាទអឺនឹងឯងបងការប្រកួតនៅក្រៅប្រទេសថ្ងៃទី4ខែ8នៅប្រទេសជប៉ុនដែលជួយជើងខ្លាំងដែរមកវិញប្រទេសជប៉ុនបាទជើងខ្លាំងប្រទេសជប៉ុនដែរនៅប្រទេសជប៉ុនបាទតាមប្រទេសជប៉ុនអញ្ចឹងគេអាចចាស់ទាំងតោះបាទបងសិក្សាពីគេហើយទៅអឺតាមប្រទេសខ្ញុំបានស្គាល់គាត់បានច្បាស់ដែរឬអីគាត់ធ្លាប់មកប្រកួតនៅប្រទេសកម្ពុជាយើងពីរដងដែរចាំគាត់ដែរបងអឺចំពោះបាយគុណមកគាត់គឺគាត់ល្អម៉ាត់ហើយនឹងបោះជង្គង់បាទជង្គង់គាត់បោះមួយមួយគឺល្អបាទនៅពេលដែលយើងដឹងពីសមត្ថភាពដៃគូយើងមុនអញ្ចឹងយើងគិតថានឹងងាយស្រួលសម្រាប់យើងទេមែនទេអឺយើងដឹងពីសមត្ថភាពរបស់ដៃគូវាមិនមែនរឿងងាយស្រួលទេគ្រាន់តែថាយើងអាចមានការទប់ទល់ការប្រុងប្រយ័ត្នទៅលើអាវុធរបស់គាត់បាទអូដោយសារតែឧទាហរណ៍ដូចជានៅការប្រកួតនៅក្រាំងអញ្ចឹងបានថោកទៅជាប្រហែលជាអត់តន់បានស្គាល់គេច្បាស់អត់ទេតាមពិតទៅកីឡាករនៅប្រាំងដែលជាកីឡាករអេស្ប៉ាញហ្នឹងខ្ញុំស្គាល់គាត់ច្បាស់គ្រាន់តែថាខ្ញុំមានការធ្វើប្រហែសដោយខ្វះការប្រុងប្រយ័ត្នខ្ពស់បាទបាទសម្រាប់ការប្រកួតទៅពេលខាងមុខនេះចំពោះការប្រកួតរបស់បន្ទោវិញចាំមិនដែរបាទចំពោះការប្រកួតខាងមុខនេះនឹងខិតខំប្រឹងប្រែងវឹកហាត់ហើយព្យាយាមកែចំណុចខ្វះខាតបាទពេញលខខ្វះខាតខ្លួនឯងហើយបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាងមុនបាទដូចជាស្ដែងថ្ងៃមុនអញ្ចឹងយើងចាញ់គេបាទយើងចាញ់គេទៅទី1ប៉ុន្តែយើងនៅតែស្ដាយនៅតែនឹកឃើញអញ្ចឹងហ្មងអញ្ចឹងហើយយើងមិនចង់ឲ្យមានការសោកស្ដាយបែបនោះទៀតយើងត្រូវតែកែនឹងចំណុចខ្វះខាតហើយនឹងប្រឹងបាទចំណុចចន្លោះប្រហោងឲ្យបានច្រើនបាទអញ្ចឹងមានន័យថាការប្រកួតនៅប្រទេសបារាំងឯមុននេះយើងមានការធ្វើប្រហែសខ្លាំងមិនប្រយ័ត្នបាទតាមពិតទៅយើងអាចថាយើងខ្វះការប្រុងប្រយ័ត្នខ្ពស់យើងចង់និយាយថាលក្ខណៈថាយើងប្រកួតនៅប្រទេសខ្មែរទឹកមួយយើងតែងស្ទើបស្ទងឬក៏យើងបែកប្រទេសមួយមួយហើយតែដល់ឡាយគឺជាស្ដែងកីឡាករអេស្ប៉ាញគាត់ចូលមកគឺបែកយើងប្រៅតែម្ដងអញ្ចឹងហើយតែយើងគ្រប់គ្រងស្ថានភាពអត់តន់យើងចាញ់គាត់បរាជ័យទៅទី1បាទតែសម្រាប់អាវុធគេដែរធ្ងន់ទេបាទបាទសម្រាប់អាវុធ7គឺធ្ងន់បាទធម្មតាទេកីឡាករខ្មែរយើងភាគច្រើនមិនងាយមានអ្នកណាដួលខ្ញុំឲ្យសន្លប់ដោយសារកម្ដៅដៃទេនិយាយទៅគឺមិនមែនហ្មងស្ទើរថាខ្ញុំបែកយ៉ាងច្រើនគេបែកខ្ញុំរាប់ហើយខ្ញុំងើបហើយបែកបានធម្មតាបាទប៉ុន្តែកីឡាករអេស្ប៉ាញនោះនេះវាយខ្ញុំឲ្យបោះបង់ការប្រកួតបាត់មាត់ឈឹងអញ្ចឹងមានន័យថាគាត់ធ្ងន់ហើយគាត់ធ្ងន់បាទបន្ទោងសម្រាប់ការប្រកួតនៅប្រទេសជប៉ុនហ្នឹងបន្ទោងជឿជាក់ប្រហែលទៅ
អឺចំពោះការប្រកួតនៅជប៉ុននេះខ្ញុំ50 50ទេបងព្រោះអីយើងចេញទៅក្រៅប្រទេសយើងអាចថាចាញ់ប្រៀបគេមួយបាត់ហើយទី1ការរស់នៅទី2ការវឹកហាត់បាទទី3ហូបអាហារទី4អាកាសធាតុអញ្ចឹងពេលដែលចេញទៅក្រៅប្រទេសឧទាហរណ៍ថាយើងមាន 100% យើងទៅដល់ក្រៅប្រទេសយើងបានត្រឹម70អីអស់ហើយយើងអត់ពេញថាដូចនៅខ្មែរទេបាទអញ្ចឹងយើងថាបងប្អូនគឺការប្រយុទ្ធបរំទៅការហូបចុកគឺជាអាកាសធាតុផ្សេងបាទហ្នឹងហើយកត្តាការហូបចុកហើយនៅអាកាសធាតុការរស់នៅហ្នឹងគឺសំខាន់ណាស់ពេលខ្លះយើងអត់សមជាមួយប្រទេសគេបាទប្រទេសគេរស់នៅស្រួលក៏ប៉ុន្តែយើងអត់ដែរនៅប្រទេសគេយើងអត់ស្រួលទេបាទហើយក៏បរទេសមកប្រទេសយើងក៏ដូចគ្នាដែរគេល្អក៏ណាក៏ដោយក៏គេអាចថាចាញ់ប្រៀបយើងខ្លះដែរអញ្ចឹងយើងទៅគេវិញក៏យើងមានការចាញ់ប្រៀបគេវិញដូចគ្នាបាទហើយនិយាយបានថាម្យ៉ាងម្នាក់បាទម្យ៉ាងម្នាក់ទេអត់ថងបងនិយាយទៅមើលការប្រកួតនៅបារាំងវិញការបន្ថងប្រកួតជុំទី1ហើយមួយខែក្រោយមកទៅជួបអេស្ប៉ាញអញ្ចឹងយើងដឹងពីចំណុចខ្វះខាតនៃការស្រុតចុះសមត្ថភាពរបស់យើងច្រើនទេយើងអាចនិយាយថាវាអាកាសធាតុដូចខ្ញុំនិយាយខាងយើងអាកាសធាតុទោះជាយើងរស់នៅរៀងសងក៏មិនមែនប៉ុន្តែមិនដូចនៅខ្មែរទេបាទនៅខ្មែរយើងមេឃក្តៅមេឃបើកថ្ងៃយទៅស្រួលហ្នឹងការយើងវឹកហាត់នៅបរទេសគឺអត់ទេមេឃបើកថ្ងៃមែនតែត្រជាក់ពេលខ្លះរត់មិនទាំងបែកញើផងបាទបាទហើយការហូបចុកទោះជាយើងហូបឆ្ងាញ់ដូចបងប្អូនមិនបងប្អូនខ្មែរយើងក៏ពើកម្លាំងយើងមកដូចឲ្យយើងហូបសាច់គោអីក៏ដោយប៉ុន្តែវាទោះយ៉ាងណាក៏វាមានអារម្មណ៍ថាដូចនៅខ្មែរបាទអញ្ចឹងបងបាទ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 បងធកកលិចនៅបងធកដឹងថាជិះដឹងហ្នឹងមានពេលកាភិប2រូបដែលត្រីប្រកួតម៉ារ៉ាតុងនឹងត្រូវថាចាប់ឆ្នោតប៉ះជាមួយកីឡាករដែលព្រួបងធកអីនៅប្រទេសបារាំងហ្នឹងបាទមានឃីមូរ៉ាហើយនឹងស្ដេចតកែបាទបងធកមើលឃើញបែបហ្នឹងអឺចំពោះកីឡាករគុនខ្មែរយើង2រូបសិតតែជើងខ្លាំងអញ្ចឹងប៉ះអ្នកណាក៏បានដែរមិនថាឃីមូរ៉ាមិនថាធុនលណាស្ពូគាត់សិតតែអាចមានសមត្ថភាពលុះឈ្នះកីឡាករដែលព្រួខ្ញុំបានបាទបងធំជឿជាក់ទេថាគាត់នឹងអាចសងសឹកឲ្យបងធំបានដែរអឺខ្ញុំគិតថាបើសិនជាជួបពួកគាត់ខ្ញុំគិតថាប្រហែលជាអាចបាទប្រហែលជាអាចយើងមិនថា 100% ទេយើងអាចនិយាយថា 50 50ចុះបាទប៉ុន្តែខ្ញុំសង្ឃឹមទៅលើពួកគាត់បាទចំពោះ2នេះបងធំសង្ឃឹមទៅណាជាងគេអឺកាលាមើលឃើញបងកាលាក៏ពេលខ្លះខ្ញុំគិតថានេះខ្សោយនេះនោះខ្លាំងដល់ពេលមកប្រកួតមួយជាមួយគ្នាមកយើងដឹងពេលខ្លះកាលាក៏ចាញ់ក្បាច់គ្នានេះល្អសម្រាប់ជួបគ្នានោះត្រាប់ចាញ់ក្បាច់គ្នាទៅមកទៅមកដូចយើងបើយីសុកអញ្ចឹងដូចតែអូនធាត់ដូចគាត់ណាជួបជាមួយទុំគតិគាត់ឈ្នះទុំគតិអញ្ចឹងហើយពេលសម្បត្តិបើជាចាញ់ទុំហ្នឹងហើយហ្នឹងហើយហ្នឹងខ្ញុំចង់និយាយអញ្ចឹងចង់និយាយអញ្ចឹងបាទអឺវ៉ាន់ថងសម្រាប់ការមានបំណងចង់ជួបអេស្ប៉ាញម្ដងទៀតទេហើយការចង់ជួបហ្នឹងចង់ជួបពេលណាដែលអាចស័ក្តិសមបាទតាមពិតទៅខ្ញុំចង់ជួបអេស្ប៉ាញហ្នឹងមុនគេបងបាទចង់ជួបមុនគេប៉ុន្តែដោយឡែកកម្មវិធីគាត់យកមកតម្រូវឲ្យប្រកួតម៉ារ៉ាតុងអញ្ចឹងជួបកីឡាករគុណខ្មែរយើងផ្សេងសិនចុះបើថាមកវគ្គក្រោយទៀតនឹងខ្ញុំសុំជួបមួយខ្ញុំម្ដងទៀតបាទអញ្ចឹងសុំចង់ជួបសុំសឹកក្តៅក្តៅតែម្ដងចង់ជួបមកយើងអាចនិយាយថាយើងអត់អស់ចិត្តពេលវេលាដែលយើងទៅវត្តខាត់នៅប្រទេសបារាំងមួយខែឆ្ងាយផ្ទះឆ្ងាយគ្រួសារបាទក៏ដាក់ចិត្តដាក់កាយគ្រប់បែបយ៉ាងដល់ពេលថ្ងៃប្រកួតគឺបានមកទឹកបានមកទឹកផងអញ្ចឹងយើងប្រាជ័យប៉ុន្តែយើងនៅតែគិតថាមិនអស់ចិត្តបើសិនជាមានការជួបគាត់ម្ដងទៀតយើងចាញ់គាត់មែនយើងអស់ចិត្តហើយយើងអស់ចិត្តហើយចិត្តអស់ឡើងបាទអស់ចិត្តបងធំសម្រាប់ការបងធំថាជឿជាក់លើពួកគាត់ហ្នឹងដោយសារតែហើយទីគាត់អាចថាសិក្សាពីកលាករនោះហ្នឹងអត់ច្រើនមែនទៅដោយសារតែបងធំអាចថាសឡប់ទឹកទី1អាចថាពួកគាត់នឹងចាក់អាចថាចាក់ក្បាច់ពួកអេស្ប៉ាញហ្នឹងបានទៅខ្ញុំគិតថាការដែលខ្ញុំសឡប់ទឹកទី1ហ្នឹងខ្ញុំទទួលស្គាល់ថាគាត់ខ្លាំងបាទប៉ុន្តែ
ួយទៀតខ្ញុំគេថាខ្ញុំមានការស្អីប្រហែលបើសិនជាខ្ញុំមិនចូលដៃគាត់ថ្ងៃហ្នឹងទេខ្ញុំអាចខ្ញុំល្អមើលជាចាញ់គេដល់បន្ទប់អញ្ចឹងបងអញ្ចឹងហើយបើសិនជាកន្លែងកូនខ្វាយជួបគាត់ផ្សេងទៀតខ្ញុំគេថាក៏មិនងាយស៊ីកូនខ្វាយអញ្ចឹងទេបាទបន្ទោមានអ្វីប្រដៅប្រដាំទៅពួកគាត់តាំងពីនេះដល់ដើម្បីឲ្យមានការប្រុងប្រយ័ត្នដាច់មិនខ្ចីចំពោះខ្ញុំអត់មានអីប្រដាំផ្ញើទៅកន្លែងកោគុណខ្មែរទេព្រោះអីគាត់ក៏ជាក៏មានគ្រូបកខ្លាំងរៀងខ្លួនតិចតិចផ្សេងគ្នាបាទកន្លែងកោគ្រូនោះតែងតែមានក្បាច់មានអីផ្សេងគ្នាអ្វីដែលខ្ញុំប្រដាំផ្ញើគាត់គឺមានតែមួយម៉ាត់ទេប្រុងប្រយ័ត្នចំពោះកន្លែងកោនោះនេះបានខ្ពស់បាទហើយគាត់ក៏មានអ្វីដែលមានប្រការបោជាចុងក្រោយបាទជាចុងក្រោយខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទតែតាំងតែគ្រប់គ្រងលើទឹកចិត្តដល់រូបខ្ញុំបានមិនថាពុទ្ធឈ្នះមិនថាពុទ្ធចាញ់បាទតាំងតែលើទឹកចិត្តដល់រូបខ្ញុំបាទឬដល់មកវាបរាំងខ្ញុំអត់ទូខ្ញុំអត់ទូបានជោគជ័យតែពុកម៉ែបងប្អូននៅតែគ្រប់គ្រងនៅតែលើទឹកចិត្តបាទនេះហើយជាអ្វីដែលខ្ញុំជាកលាការគុណខ្មែរចង់បានបាទ